សូមគោរពនឹងជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Pirate Effect ហើយនៅក្នុងវីដេអូនេះដែរខ្ញុំនឹងបង្ហាញពីរបៀបដាក់អក្សររត់នៅលើវីដេអូដោយអក្សររត់ទាំងអស់នោះយើងមិនចាំបាច់ធ្វើអ្វីទាំងអស់ព្រោះវាមានស្រាប់នៅលើអ៊ីនធឺណិតអញ្ចឹងយើងគ្រាន់តែ download វាយកមកបញ្ចូលវាអាចប្រើបាននៅក្នុង Adobe Premiere Pro បាទហើយនេះដែរគឺជា file អក្សររត់ដែលមានស្រាប់ខ្ញុំ download រួចមកហើយអញ្ចឹងបងប្អូនអាច download បានដោយចូលទៅមើល link នៅក្នុង description ហើយវាគឺ100 titles គឺ100ចំណងជើងមានន័យថា100អក្សររត់អញ្ចឹងនៅក្នុងហ្នឹងគឺមានដល់100អក្សររត់ហើយអ្វីដែលយើងត្រូវច្បាស់នោះគឺជា file MOGRT បាទ file អក្សររត់ហ្នឹងគឺ file MOGRT គឺ motion graphic template extract file ហ្នឹងមកដាក់ក្នុង folder មួយចឹង extract រួចហើយបងប្អូនចូលទៅបើក Adobe Premiere Pro បាទបន្ទាប់មកយើងចូលទៅបង្កើត project ថ្មីមួយដែលយើងដាក់ថា MOGRT បាទឧទាហរណ៍ថាជាចំណងជើងបានហ្នឹងដើម្បីយើងចូលមើល effect មួយសិនបាទនៅក្នុង effect ហើយនៅក្នុងនេះ Essential Graphic នៅក្នុង Essential Graphic គឺជាកន្លែងបន្ទុកអក្សររត់ហ្នឹងហើយបាទអញ្ចឹង100 title មិញគឺអត់ទាន់មានទេដោយនៅក្នុងនេះគឺជាអក្សររត់របស់វាដែលមានស្រាប់នៅក្នុង Adobe Premiere Pro ពេលយើងតម្លើងវាអញ្ចឹងរបៀបយក file មិញមកដាក់គឺយើងចូលទៅកាន់កន្លែងសញ្ញាបូកនេះគឺ install motion graphic template ឬក៏ចូលទៅដល់ graphic line នេះហើយថា install motion graphic template បាទយើងចុចមកហើយយើងទៅរក file មិញបាទនេះគឺ100 title កន្លែងហ្នឹងបាទអញ្ចឹងយើងរើសឲ្យបងប្អូនចុច open បាទអញ្ចឹងវានៅតែនេះគឺ title 01អញ្ចឹងហ្នឹងហើយគឺជា file អក្សររត់ប៉ុន្តែដោយសារតែធ្វើរបៀបហ្នឹងធ្វើរបៀបមិញហ្នឹងគឺបានតែម្ដងមួយបានតែយើងយកម្ដងពីរម្ដងទាំងអស់បានទេយើង control A ទាំងអស់ក៏អត់ឲ្យដែរអញ្ចឹងយើងនៅមានវិធីមួយទៀតដើម្បីយកវាបានម្ដងទាំងអស់អញ្ចឹងយើងបិទសិនបិទដល់ Premiere Pro បាទអញ្ចឹងសូមបងប្អូនចំណាំកន្លែងហ្នឹងទុកមួយឬក៏អាច note លើกระดาษក៏បានដែរដោយយើងចូលទៅកាន់ PC ហើយចូលទៅកាន់ Drive C ហើយយកពាក្យថា user បាទនៅក្នុង user យក user ទៀតដោយសារតែកន្លែងនេះខ្ញុំកែឈ្មោះ user ទៅជាឈ្មោះផ្សេងបាទហើយអញ្ចឹងតមកយើងរក app data ប៉ុន្តែនៅក្នុងហ្នឹងវាអត់មានទេយើងចូលទៅកាន់ view ដោយសារវាលាក់បាទហើយអញ្ចឹងយើងចូលទៅ show hidden បាទនេះគឺ app data ហើយចុចលើវាមកយក roaming តមកទៀតយើង Adobe Common ហើយនេះគឺជា motion graphic template គឺជាកន្លែងដាក់ file អក្សររត់អូខេអញ្ចឹងក្រោយវាបើកវាហើយបងប្អូនទាញវាចូលតែម្ដងយកចំណងជើងដាក់ចូលក្នុង folder មកបាទពេលដែលវាចូលហើយបាទបិទកន្លែងនេះចោលអូខេអញ្ចឹងយើងទៅបើក Adobe Premiere Pro site ថ្មីអូខេយើងរើសយក project ដែលយើងបានបង្កើតមិញហ្នឹងបាទទៅមើលកន្លែង effect ម្ដងទៀតហើយចុច Essential Graphic ហ្នឹងបាទចុច Essential Graphic នេះតាមមើលតើអក្សររត់100ចំណងជើងនោះវាមានអត់បាទអូសដល់ក្រោមអស់បាទនេះមានហើយបាទគឺ title 02 03 04បាទរហូតដល់ title 100បាទបាទអញ្ចឹងនេះគឺជាអក្សររត់ដែលខ្ញុំបានបង្ហាញនៅវីដេអូក្បាលដំបូងបាទអញ្ចឹងដើម្បីប្រើប្រាស់វាអូខេអញ្ចឹងយើងទៅរកវីដេអូណាមួយយើងទៅរកវីដេអូណាមួយមកដាក់សិនបាទអញ្ចឹងខ្ញុំមានវីដេអូណាបាទអញ្ចឹងវីដេអូរូបស្វានេះអូខេទាញវាចូលអូវាដាក់lênនេះមកអូខេវា load បែបនេះយើងចុចអូខេដោយសារតែវាអត់មាន font ដែលត្រូវជាមួយនឹង file អក្សររត់ហ្នឹងអូខេអញ្ចឹង
មាន play បាទគឺអក្សររត់នៅលើវីដេអូតែម្ដងអញ្ចឹងបងប្អូនអាចកែប្រែបានបាទហើយវីដេអូនេះគឺបង្ហាញពីដាក់អក្សររត់នៅលើវីដេអូជាភាសាអង់គ្លេសទេដោយអត់ទាន់មានជាភាសាខ្មែរទេអញ្ចឹងបងប្អូនអាចកែលើនឹងបានដោយចុចទៅលើ file ហ្នឹងបាទហើយមកឃើញថាណាគឺមាន text 1 ហើយនិង text 2 ហើយ text 01នេះគឺនេះគឺ modern title ហ្នឹងហើយ text 02គឺខាងក្រោមតូចៗហ្នឹងអញ្ចឹងបងប្អូនអាចកែបានដោយសារដាក់អីគេជាវិញដល់វីដេអូដំបូងខ្ញុំដាក់ថា welcome បាទខ្ញុំទៅ say welcome បាទចេញ welcome ហើយខាងក្រោមខ្ញុំដាក់ថា lady and gentlemen បាទអញ្ចឹងដល់ពេលយើងកែអក្សរហើយយើង play ម្ដងទៀតអក្សរដែលយើងកែគឺវារត់តាមនឹងដែរបាទអញ្ចឹងងាយទេគឺដាក់អក្សររត់ប៉ុណ្ណឹងអញ្ចឹងបងប្អូនអាចចូលទៅតេស្តខ្លួនឯងបានជាច្រើនទៀតដោយមានដល់ទៅ100ចំណងជើង100អក្សររត់បាទអញ្ចឹងបងប្អូនអាចចូលទៅតេស្តខ្លួនឯងបាទដូចជា02នេះ title 02នេះតើចាំមើលវាយ៉ាងម៉េចដែរបាទអញ្ចឹងវាលោតបែបនេះរហូតដោយសារតែវាអត់មាន font ដែលត្រូវជាមួយនឹងវាអញ្ចឹងដើម្បីកែវាបានបងប្អូនចូលទៅរក download font ហើយយកមកបញ្ចូលនៅក្នុង font folder មកវាឡើងមានបញ្ហាហើយបងប្អូនចូលទៅអ៊ីនធឺណិតហើយនេះវារក font តាមឈ្មោះវាហ្នឹងមកយើងអាច fix វាបានហើយអូខេអញ្ចឹងដូចកន្លែងនេះ300 title 300 title អូខេអញ្ចឹងយើងអាចកែប្រែបានតែមាន font ខ្លះយើងកែបាននេះមាន font ខ្លះវាមកខុសទ្រង់ទ្រាយខុសអីអញ្ចឹងបើតែយើងដាក់វែងជាងវាបើយើងដាក់វែងជាងវាគឺវាអត់ load fit ជាមួយនឹងកឡោនហ្នឹងឯងអញ្ចឹងយើងថាយើងត្រូវទៅសេមិនឲ្យវាត្រឹមត្រូវតាមកឡោនណាឥឡូវ300វិញខ្ញុំដាក់ដល់0ថែមទៀតបាទវាឡើងលើហើយអញ្ចឹងយើងអត់អាចសេរីហ្នឹងបានទេដាក់ថា hello បាទលើបាត់ទៀតហើយអញ្ចឹងបងប្អូនអាចលេខតម្រូវតាមចិត្តខ្លួនឯងហើយនៅក្នុងនេះយើងអាចដូរពណ៌បានបាទអញ្ចឹងបងប្អូនអាចតេស្តមើលខ្លួនឯងតើវាយ៉ាងណាបងប្អូនអាច download បានថែមទៀតបាទអាច download អក្សររត់នឹងបានច្រើនទៀតនៅលើអ៊ីនធឺណិតដោយសារវាមាន mode ច្រើនដែលខុសពីនេះបាទ mode ខ្លះយើងត្រូវការចាយលុយហើយ mode ខ្លះយើងត្រូវការ free អញ្ចឹងអាចរក download ណាដែល free ទៅបាទកុំភ្លេចចុច subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗទៀតសូមអរគុណសម្រាប់ការទស្សនាបាយបាយ